ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំជាអតីតភ្លើងពីអ៊ីតាលីទៅខូម៉ូនៅនឹងជាតំបន់ទេសចរបែបបឹងធម្មជាតិហើយស្អាតមែនតើហ្មងអានឹងឃើញតាមរូបណាតើតាមទៅផ្ទាល់ទេហើយកន្លែងខ្ញុំគេងគឺទល់មុខអាឡែអតីតភ្លើងនឹងហ្មងគាត់ទៅដើរឆ្លងផ្លូវមកដល់ហ្មងហើយខ្ញុំក៏អត់ដឹងថាចំណាយពេលប៉ុន្មានម៉ោងបានទៅដល់ដែរអញ្ចឹងចាំទៅមើលមួយខ្ញុំទាំងអស់គ្នាថាទេសភាពស្អាតប៉ុណ្ណាហើយចំណាយពេលយូរប៉ុណ្ណាហើយឥឡូវគ្នាខ្ញុំកំពុងទៅទិញសបុត្រតែខ្ញុំក៏ទៅរកអីញ៉ាំសិនក្នុងក្រុមនឹង